ហើយ ហើយនេះបាញ់អីគេ បាញ់ទៀតហើយ ហ្នឹងហើយបងឯងចូលរៀបរាប់នៃការបាញ់នៃការពេញចិត្តរបស់បងណាបាទ ហ្នឹងតាមខ្ញុំពេញចិត្តខ្ញុំពេញចិត្តអា CPO នេះបាញ់មើលវាល្អណាស់បាទប្រៀបធៀបនឹងឆ្នាំគេអាហ្នឹងល្អជាងបាញ់ផ្កាយជាងមើលមើលតែយើងមើល ល្អ បើតែ របៀបម៉េចមើលរៀបរាប់មើល កូនក្តោប ល្អតាំងពីក្តោបល្អតាំងពីស្លឹកវានៅខៀវល្អយ៉ាងវាស្អាតល្អយ៉ាងមកណា បាទ ណយ CPO ហ្នឹង បាទ អានោះ CPO នេះមែន CPO ហើយចុះថ្នាំជំងឺបងបងប្រើអីគេបង ដឹងគូឲ្យបាញ់តាំងឆ្នាំស្អីផង រីវ៉ូទី ហើយ ស្គាល់បង Reflex Extra ហើយនឹង Visan Elite អូ Reflex Extra Visa Elite ពេញចិត្តខ្លាំងហ៎បង បាទបាទ មានឃើញអាលៀកឃើញឃើញលួយអីគេដូចស្ពៃគេអត់ បាទអត់ដូចអានេះអត់លួយដូចស្បៃគេផង បាទហើយមានតកៅស៊ីអត់ អត់មើល ពេញ ស្អាតចាស់ហ្មង ពេញចិត្តអត់ ពេញចិត្ត NCVO បាទ Reflex Extra ពេញចិត្តអត់បងអត់អត់លួយ អត់លួយពេញចិត្ត បាទ បាទ